បាទមានបងប្អូនយើងសួរខ្ញុំថានេះអ៊ុយក្រែនយ៉ាងម៉េចហើយគ្រូបាទបាទពេលនេះអ៊ុយក្រែនបាទសេឡិនស្គីមិនមែនជាអ្នកបង្កើតព្រឹត្តិការណ៍ទៀតទេបាទមិនមែនជាធ្វើឲ្យអ្នកគេចាប់អារម្មណ៍ទៀតទេគឺបាទណោះនេះសហរដ្ឋអាមេរិកដូណាល់ត្រាំទេជាអ្នកធ្វើគេចាប់អារម្មណ៍បាទគឺគាត់បរាជ័យបាទដូណាល់ត្រាំគាត់បរាជ័យក្នុងការធ្វើឲ្យរុស្ស៊ីហើយនិងអ៊ុយក្រែនឈប់បាញ់គ្នាមួយខែគឺគាត់ធ្វើអត់បានទេបញ្ចប់សង្គ្រាមគាត់ថាពេលដែលគាត់ឡើងកាន់អំណាចមួយមួយថ្ងៃ24ម៉ោងគាត់អាចធ្វើឲ្យសង្គ្រាមចប់អាហ្នឹងក៏បរាជ័យហើយឥឡូវនេះគាត់ចរចាព្យាយាមឲ្យរុស្ស៊ីហើយនិងអ៊ុយក្រែនចរចាឈប់បាញ់មួយខែក៏ពីរអ្នកហ្នឹងគាត់ឈប់ដែរឥឡូវនេះដើម្បីបាទបង្កើតគេថាដូណាល់ត្រាំគាត់បង្កើតវិធីប្រើវិធីណាបាទគេថាបង្កើតព្រឹត្តិការណ៍ដើម្បីបំបត្តិព្រឹត្តិការណ៍អញ្ចឹងណាអញ្ចឹងគាត់តម្លើងលេងមួយឈុតធំហ្មងគឺតម្លើងពន្ធប្រទេសគ្រប់គ្នាកុំឲ្យយើងចាប់អារម្មណ៍ទៅលើអ៊ុយក្រែនពេកបាទអញ្ចឹងតម្លើងពន្ធប្រទេសគ្រប់គ្នាហ្មងដោយឡែកប្រទេសកម្ពុជាយើងក៏តម្លើងពន្ធដែរកាលហ្នឹងការនេះឲ្យធ្វើយើងបាទលែងសូវគិតពីរឿងអ៊ុយក្រែននិងរុស្ស៊ីទៀតដែរយើងគិតតែរឿងយើងម្ដងបាទអញ្ចឹងណាបាទឥឡូវថ្មីថ្មីទៀតបាទពីរឿងរឿងពន្ធហ្នឹងណាក្នុងពន្ធហ្នឹងអាការតម្លើងពន្ធហ្នឹងមិនមែនតែនេះបាទសូម្បីតែសភាអាមេរិកឬជនជាតិអាមេរិកហ្នឹងក៏មិនសប្បាយចិត្តដែរពីព្រោះការដែលដូណាល់ត្រាំតម្លើងពន្ធហ្នឹងនៅប្រទេសផ្សេងៗហ្នឹងទាំងធ្វើឲ្យទំនិញនៅក្នុងស្រុករបស់អាមេរិកហ្នឹងឡើងថ្លៃអញ្ចឹងប្រជាជនអាមេរិកកំពុងតវ៉ាធ្វើបាតុកម្មពេញទឹកពេញដីគ្រប់ទៅរដ្ឋទាំងអស់ធ្វើបាតុកម្មប្រឆាំងដូណាល់ត្រាំថាអ្នកឯងធ្វើឲ្យជីវភាពជីវិតរបស់គេលំបាកជាងមុនទៅទៀតសន្យាថាឲ្យទំនិញចុះថោកឥឡូវមិនចុះថោកទំនិញឡើងថ្លៃបាទអញ្ចឹងណាឥឡូវនេះគាត់ដើម្បីកុំឲ្យប្រជាជនអាមេរិកហ្នឹងគិតលើបញ្ហាហ្នឹងទៀតណាកុំឲ្យធ្វើបាតុកម្មប្រឆាំងគាត់ឥឡូវនេះគាត់បង្កើតព្រឹត្តិការណ៍មួយទៀតបងប្អូនបាទនេះណានេះនេះបាទនេះនេះអារម្មណ៍ណាគាត់បាទម្សិលមិញនេះគាត់ជួបហៅក៏ហៅនាយករដ្ឋមន្ត្រីអ៊ីស្រាអែលណាតាន់យ៉ាហ៊ូទៅសេតវិមានដើម្បីប្រជុំធ្វើផែនការសង្គ្រាមជាមួយអ៊ីរ៉ង់បងប្អូនអូហូបាទគាត់ថាថ្ងៃសៅរ៍នេះណាគាត់នឹងប្រជុំជាមួយអ៊ីរ៉ង់ហើយគាត់ចង់ឲ្យអ៊ីរ៉ង់នឹងក៏បាទបំបត្តិលុបបំបត្តិចោលកម្មវិធីអាវុធនុយក្លេអ៊ែរបើសិនអ៊ីរ៉ង់មិនព្រមទេនោះនឹងមានរឿងធំអ៊ីរ៉ង់នឹងមានរឿងធំហើយនោះជាដំណឹងអាក្រក់សម្រាប់ពិភពលោកគាត់ថាអញ្ចឹងតែបើសិនជាអ៊ីរ៉ង់ព្រមបាទព្រមជាមួយលក្ខខណ្ឌរបស់គាត់ថាគាត់ថាប្រទេសអ៊ីរ៉ង់មិនអាចមានអាវុធនុយក្លេអ៊ែរបានទេអញ្ចឹងគាត់នឹងត្រូវវាយអ៊ីរ៉ង់មុនមុនអ៊ីរ៉ង់ធ្វើបានអូហូបាទគាត់ថាថ្ងៃសៅរ៍នេះបើប្រជុំមិនត្រូវគ្នាទេមិនចរចាមិនត្រូវគ្នាទេនោះគឺជាដំណឹងអាក្រក់សម្រាប់ប្រជាជនពិភពលោកជុំតានេះកំពុងតែហៅអ៊ីស្រាអែលទៅដើម្បីគូសវាសបាទយុទ្ធបាទយុទ្ធសាស្ត្រសង្គ្រាមវាយអ៊ីរ៉ង់មិនអីមិនបាទចាំមើលមើលបាទបងប្អូនចាំខ្ញុំupdate តទៀតណាចឹងមានគាត់បង្កើតព្រឹត្តិការណ៍បាទគាត់បរាជ័យនៅអ៊ុយក្រែនឥឡូវនេះគាត់បង្កើតព្រឹត្តិការណ៍ពីរធំធំទៀតដើម្បីបន្លប់យើងកុំឲ្យយើងគិតពីរឿងបរាជ័យរបស់គាត់ឥឡូវគាត់បង្កើតថែមមួយទៀតបាទអញ្ចឹងមានតែពិភពលោកកំពុងតាមដានកំពុងជួច្បល់ដែរពីផ្សារហ៊ុនអីពីច្រើនកំពុងតាមក្បាលចុះព្រោះវាអត់មានបាទឃើញស្ថិរភាពនយោបាយអីស្រួលសោះឮតែសង្គ្រាមឮតែបាទបញ្ហារហូតអញ្ចឹងទៅបាទសេដ្ឋកិច្ចចាប់បងប្អូនចាប់បាទហើយបងប្អូនមានមតិយោបល់ comment ដែរបាទអាចសរសេរខាងក្រោមមកនេះបើសិនជាបងប្អូនចង់បានផែនទីបាទផ្ទាំងបែបនេះហើយមានស៊ុមចេះណាបាទស៊ុមឈើនេះបែបនេះបាទតាក់ទងខ្ញុំណាបាទខ្ញុំធ្វើឲ្យមកខ្ញុំធ្វើអានឹងមកបាទធ្វើស៊ុមមកទៀតបាទចឹងណាក្រៅពីលុះអឺភូគោលដូចលើកមុននោះបាទបងប្អូនចង់បាននេះក៏បានដែរបាទនេះក៏ស្រួលមើលម្យ៉ាងដែរណាបាទហើយមួយទៀតបើសិនជាបងប្អូនត្រូវការបន្ទាត់ប៉ារ៉ាបូលអ៊ីប៉ាបូលបាទតាក់ទងខ្ញុំខ្ញុំធ្វើអានឹងដែរផលិតនឹងដែរហើយសិនបើសិនជាបងប្អូនលោកគ្រូអ្នកគ្រូទិញទៅចង់លក់បន្តខ្ញុំមានតម្លៃលក់ដុំបាទលក់ដុំពិសេសបាទហើយខ្ញុំមានកញ្ចប់បាទកញ្ចប់1លានកញ្ចប់2លានបើចំណាយអស់1លានទិញ1លានទៅគឺបាន100បន្ទាត់100បន្ទាត់បាទទាំងអស់បាទនេះមានតែឈានមានបន្ទាត់មានកាប់ទ័រមានអីចឹងណាបាទនេះចឹង100បន្ទាត់យកមួយណាក៏បានដែរបាទចឹងបើនិយាយទៅ100បន្ទាត់បានចំណាយ1លានបាន100បន្ទាត់ចឹងបន្ទាត់មួយតែ10000 10000រៀលទេបាទហើយបងប្អូនយកទៅលក់វិញអាចបានបាទ10000ហ្នឹងបាទ20000វិញបាទបាន10000វិញ10000ចំណេញ10000ចឹងបើបងប្អូនចំណាយចំណាយ1លានណាអាចចំណេញបាន1លានទៅអាជីវករទិញទៅដឹងតែល្អហ្មងបាទនេះបន្ទាប់នេះខ្ញុំធ្វើដោយផ្ទាល់ហ្មងតែបាទបាទហើយពិសេសជាងនេះបងប្អូននឹងបែរនេះខ្ញុំមាន QR code website មានគណិតមានលំហាត់លំហាត់គណិតរូបគីមីជីវៈជាង10000លំហាត់បាទទិញបន្ទាត់នេះឲ្យបានធ្វើលំហាត់ free តែម្ដងអាចចូលស្វ័យសិក្សាបានលក្ខណៈពិសេសបាទចឹងចាប់អារម្មណ៍សូមតាក់ទងខ្ញុំមកបាទចាំជួយទិញបាទនេះនេះល្អណាស់ផែនទីពិភពលោកនេះបាទយកទៅតាំងដាក់បង្ហាញនៅបន្ទប់បន្ទប់គ្រប់ផ្ទះមួយគូមានអានេះមួយឲ្យដើម្បីឲ្យកូនចៅយើងបានមើលហើយវាស្គាល់បានរៀនសូត្រអានេះផែនទីនេះពោពេញដោយចំណេះដឹងអ្វីៗមានវិភាគចេញមកនៅទាំងអស់បាទនេះជាបាទយើងរៀនភូមិវិទ្យាភូមិសាស្ត្រភូមិសាស្ត្រនយោបាយគឺចេញពីក្នុងទាំងអស់បាទទៅស្គាល់មើលទៅដឹងថាវានៅកន្លែងណាកន្លែងណាក្នុងនៅក្នុងអារម្មណ៍របស់យើងមកអញ្ចឹងមានអានេះមួយគឺបាទដូចជាផែនទីបង្ហាញផ្លូវជីវិតរបស់យើងចំណេះដឹងពោពេញដោយចំណេះដឹងតែម្ដងបាទអរគុណច្រើន។